ជួបបងបងខុនដូឆ្នេរអូត្រេសនឹងចាប់ផ្ដើមបុកគ្រឹះនៅថ្ងៃទី4ខែធ្នូឆ្នាំ2025ខាងមុខនេះជាខុនដូល្អដែលគេនៅក្នុងក្រុងព្រះសីហនុដែលមានតម្លៃលក់មុនបុកគ្រឹះក្នុង1ម៉ែត្រការ៉េជាង1000ដុល្លារឬតម្លៃចាប់ពី50000ការទិញខុនដូតម្លៃល្អគឺទិញមុនបុកគ្រឹះបងបងដែលមានកម្រងទិញខុនដូខាងកំពង់សមសម្រាប់រស់នៅឬក៏ការវិនិយោគរុះរាន់ឡើងបងបងកម្រងខុនដូខាងភាគ10មានច្រើនប្រភេទបន្ទប់ដើម្បីបងបងជ្រើសរើសដូចជាខុនដូធម្មតាមួយបន្ទប់គេងដល់4បន្ទប់គេងនិងមានទំហំចាប់ពី37ម៉ែត្រការ៉េដល់215ម៉ែត្រការ៉េសម្រាប់ខុនដូពីរជាន់មានបន្ទប់មួយបន្ទប់គេងដល់6បន្ទប់គេងមានទំហំចាប់ពី67ម៉ែត្រការ៉េដល់400ម៉ែត្រការ៉េខុនដូនេះបងបងក៏ឲ្យគុណទេសភាពសមុទ្របានគ្រប់ជ្រុងដូចជាមើលរលកសមុទ្រមើលឆ្នេរខ្សាច់ដ៏ស្រស់ស្អាតសម្រាប់ការបង់ប្រាក់វិញបងបងនៅក្នុងគម្រោងនេះគឺបងបងបង់មុន10ទៅ20%និងបងបងអាចបងរំលោះដោយគ្មានការប្រាក់រយៈពេល45ខែបងបងបាទអញ្ចឹងដើម្បីទទួលបាននូវព័ត៌មានបងបងអាចទំនាក់ទំនងខ្ញុំឥឡូវហ្នឹងដើម្បីទទួលបាននូវព័ត៌មានលម្អិតអំពីគម្រោងអរគុណ។